នេះថតកាមេរ៉ា iPhone សិនសិនឲ្យបងប្អូនយើងមើលណាមុខដែលយើងលាបអសេរ៉ូមកាពីកម្ដៅថ្ងៃ BB Atomy ជាមួយនឹង cushion Atomy ហើយអនៅលើមុខខ្ញុំនេះ skin care ដែលខ្ញុំប្រើគឺខ្ញុំប្រើ Atomy ទាំងអស់អឺខ្ញុំចង់បញ្ជាក់ថា Atomy ពេលដែលយើងលាបទៅស្បែកមុខយើងលក្ខណៈវា glow glow glass skin អញ្ចឹងណាបងបងវាអត់ខ្ជាក់អឺម្សៅឬក៏ខ្ជាក់អលេដែលយើងលាបហ្នឹងចេញមកក្រៅទេអញ្ចឹងអីដែលខ្ញុំចង់បញ្ជាក់គឺស្បែកមុខដែលអឺស្អាតមិនមែនជាស្បែកមុខដែលសហោះហើរទេណាបងប្អូនប៉ុន្តែគឺជាស្បែកមុខដែលមានសុខភាពរឹងមាំហើយស្បែកមុខដែលយើងលាប skin care យើងទៅ គឺវាអត់លក្ខណៈមួយថាសព្រូសព្រុសទេ គឺវាចូលស្បែកមុខហើយវាធ្វើឲ្យស្បែកមុខយើងហ្នឹងថ្លាភ្លឺរលោងខ្ញុំមកនេះមិនមែនមកអួតស្បែកមុខអីទេប៉ុន្តែខ្ញុំចង់បញ្ជាក់ថាស្បែកមុខអ្នកប្រើ Atomy គឺអញ្ចឹងនេះកាមេរ៉ា Zen iPhone ហ្មងចាចឹងអរគុណសម្រាប់បងបងចង់មែនលេកាពីកម្ដៅថ្ងៃឬក៏ចង់មែនជាប្រភេទ cushion Atomy អីខ្ញុំមានលក់ណាអរគុណច្រើន Love you.